ូនលាក់មុខតែងបងហាងខ្លួនពេលយើងប្រហែលគ្រួសារឲ្យនេះពេលបបាក់ច្បាស់សោកាយុំស្ដាមិនថាបរុនឬមួយក៏ជាមន្ត្រីរាជការមិនថាចរាចរមិនដែលយកយល់មានក្រទៀបខ្ពស់ដើម្បីមិនជាសុំកុំប្រមាថកុំសាបគ្រឿងស្រវឹងមកបោយកយល់ចេះគោរពច្បាប់Oh,